មិនធ្លាប់បានដឹងគ្រាន់តែផោមសោះមានអត្ថប្រយោជន៍ដល់ម្លឹងការផោមគឺជាប្រតិកម្មធម្មតាមួយដែលមានន័យថាអ្នកកំពុងតែមានប្រព័ន្ធរំលាយអាហារប្រកបដោយសុខភាពល្អជារៀងរាល់ថ្ងៃការបញ្ចេញផោមមានចាប់ពី5ទៅ10ដងទោះបីជាយ៉ាងណាក៏ដោយការផោមក្រៅពីមានក្លិនមិនល្អគឺផ្ដល់សុខភាពល្អយ៉ាងច្រើនដល់មនុស្សយើងដូចជាមួយមានអារម្មណ៍ល្អបើយើងនិយាយដោយបើកចំហនោះគឺថាការណាបានផោមម្នាក់ៗតែងតែនិយាយថាស្រួលខ្លួនគ្រប់គ្នាទោះបីជាលទ្ធផលធ្វើឲ្យមនុស្សជំនវិញខ្លួនមិនពេញចិត្តក៏ដោយប៉ុន្តែបើសិនជាអ្នកសុខចិត្តទប់វាមិនឲ្យចេញគឺវាពិតជាមិនសូវល្អឡើយដូច្នេះដើម្បីកុំឲ្យខ្មាស់គេឬប៉ះពាល់ដល់សុខភាពគួរតែរកកន្លែងណាដែលអាចបានផោមបានស្រួលទៅពីជួយបន្ថយការហើមពោះតើអ្នកមានអារម្មណ៍ហើមពោះមែនទេតើយល់ថាខោតឹងដែរទេនេះដោយសារតែពោះវៀនមានខ្យល់ច្រើនដូច្នេះពេលដែលតឹងពោះខ្លាំងវាក៏អាចជួយស្រួលដល់ខ្លួនឯងវិញតាមរយៈការផោមនេះឯង3អាចដឹងថាមានប្រតិកម្មអាឡែស៊ីនឹងអាហារមានប្រតិកម្មអាឡែស៊ីនឹងអាហារច្រើនណាស់ដែលនាំឲ្យមនុស្សផោមច្រើននិងខ្លាំងក្លាជាពិសេសគឺជំងឺ colic និង lactose intolerant ដូច្នេះប្រសិនបើជាអ្នកផោមច្រើនក្រោយពីញ៉ាំអាហារច្រើននោះអ្នកកំពុងតែមានប្រតិកម្មមួយនេះហើយ4ជួយដល់របបអាហារឲ្យមានតុល្យភាពមនុស្សគ្រប់គ្នាតែងតែចូលចិត្តញ៉ាំអាហារផ្សេងៗពីគ្នាដោយសារតែចំណង់ចំណូលចិត្តខុសគ្នាប៉ុន្តែពួកគេមានពោះវៀនដូចគ្នានៅពេលដែលអ្នកផោមមានក្លិនស្អុយខ្លាំងនោះអាចបញ្ជាក់ថាអ្នកញ៉ាំសាច់ក្រហមច្រើនតែបើផោមមកគ្មានក្លិននោះអ្នកញ៉ាំអាហារកាបូអ៊ីដ្រាតច្រើន5ការទប់ផោមមិនឲ្យវាចេញមិនល្អចំពោះពោះវៀនធំឡើយនៅពេលយើងស្ថិតនៅកន្លែងដែលមានមនុស្សច្រើនស្រាប់តែចង់ផោមអ្វីដែលយើងតែងតែធ្វើនោះគឺព្យាយាមទប់កុំឲ្យវាចេញប៉ុន្តែការធ្វើបែបនេះមិនល្អនោះឡើយតែវាគ្រាន់តែធ្វើឲ្យជំងឺរឹសដងបាតកាន់តែធ្ងន់ធ្ងរទៅវិញទេអន្តបាននេះដែរដកស្រង់ចេញពីសូសលសបៃកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមក្នុងមួយថ្ងៃឬប្រហែលមួយស្លាបព្រាកាហ្វេចូលរួមសម្រាប់គោលដៅកាត់បន្ថយជំងឺមិនឆ្លងក្នុងពិភពលោកដើម្បីសុខភាពល្អអាយុយឺនយូរ